លើកមុនយើងគណនាអង្គតិក្រាលនៃអនុគមញញីកាលណាមានអនុគមញញីយើងអាចគណនាអង្គតិក្រាលវាតែម្ដងតែលើកនេះយើងរៀនគណនាអង្គតិក្រាលបដោអធិរឿងអីបានយើងបដោអធិហេតុអីគេបដោអធិណែយើងមើលអនុគមនេះអនុគមនេះយើងមើលឃើញម៉េចអនុគមនេះយើងឃើញថាអង្គតិក្រាលរបស់នេះ 2x + 1 គីបឃើញទេឃើញទេយើងឃើញចេះយើងឃើញថាយើងធ្លាប់តែអង្គតិក្រាល x ស្វ័យគុណ3ឧទាហរណ៍ x ស្វ័យគុណ3ឧទាហរណ៍យ៉ាងកាលណា x ស្វ័យគុណ3យើងហៅអង្គតិក្រាលងាយទេគឺអីគឺយើងច្បាស់ជាទៅអីច្បាស់ជាទៅជា x ស្វ័យគុណអី x ស្វ័យគុណ4ចែក4ណាបូកាបើសិនជាអនុគមងាយងាយដូចជា x ស្វ័យគុណ3គឺថាស្វ័យគុណនៅផ្ទាល់ជាមួយ x តែម្ដងពេលនោះយើងអាចគណនាយើងអាចគណនាអន្តក្រាលវាបានតែលើកនេះអត់ទេណាស្វ័យគុណ3នេះអត់មានទៅផ្ទាល់ជាមួយ x ទេគឺក្នុងនេះមានកន្សោមមួយកន្សោមគឺ 2x + 1 2x + 1អញ្ចឹង 2x + 1 នេះគឺនៅផ្ទាល់ជាមួយ3មិនមែន x នៅផ្ទាល់ជាមួយ3ទេអញ្ចឹងអនុគមប្រភេទនេះចង់រកអង្គតិក្រាលយើងត្រូវបដូរអធិធ្វើម៉េចឲ្យកន្សោមហ្នឹងវានៅផ្ទាល់ជាមួយ3អញ្ចឹងយើងបដូរអធិបដូរម៉េចគឺគេតាំងគេតាំងតេស្មើនឹង 2x + 1 តេស្មើនឹង 2x + 1 អញ្ចឹងយើងរក derivative អន្តេជាអនុគមយើងរក derivative មកបាន 2dx យើងរកទាញ dx ស្មើកន្លះធ្វើម៉េចទាញ dx ដើម្បីបំបត្តិនេះដើម្បីជំនួសអានេះជំនួសអា dx ចោលជំនួស dx ទៅជាកន្លះ dt គេធ្វើដើម្បីអីយើងមើលកាលណាខ្ញុំតាងកាលណាខ្ញុំតាងទេស្មើនឹងកាលណាខ្ញុំតាងទេស្មើនឹង 2x + 1 នេះអា 2x + 1 ខ្លាយទៅជាទេបាទឃើញទេគីបគេណាពេលនោះទេនៅផ្ទាល់ជាមួយស្វ័យគុណ3ប៉ុន្តែនេះអា dx នេះកាលណាបើខ្ញុំដូរអាធេទេហើយនេះ dx ត្រូវតែ dt អត់ត្រូវការ dx ទេព្រោះយើងដូរអាធេហើយអញ្ចឹងហើយបានខ្ញុំពេលខ្ញុំតាងទេខ្ញុំខំរក derivative dt ខ្ញុំមក derivative dt dx ស្មើ2នោះ dx នេះខ្ញុំបំបត្តិ dx ដោយទុកតែនេះទុកតែនឹងកន្លះ dt អញ្ចឹងខ្ញុំយកជាមួយចូលទៅអញ្ចឹងខ្ញុំបានដូរអង្គតិក្រាលនេះពី x មក t អញ្ចឹងយើងឃើញថាវាងាយហើយវាទៅជាអី t គីប dt នៅផ្ទាល់ទៅជាអនុគមងាយឡើងទៅជាអនុគមស្មុគស្មាញទៀតហើយអញ្ចឹងបានអាហ្នឹងហើយខ្ញុំយកកន្លះនេះកន្លះដាក់កតាទៅខ្ញុំយកកន្លះដាក់កតាឃើញអញ្ចឹងពេលបានអញ្ចឹងហើយយើងឃើញម៉េចយើងឃើញថាអនុគមរបស់យើងអន្តក្រាលនេះអន្តក្រាល t t គីប t គីប t គីប dt t គីប dt អញ្ចឹង t គីបអន្តក្រាលរបស់វាគឺ t 4ហើយ t 4លើ4 t 4លើ4អញ្ចឹងពេលនេះយើងហៅអានពួកយើងបានវិធីនេះយើងបានធ្វើកែប្រែអនុគម x នេះអនុគមស្មុគស្មាញទៅជាអនុគមងាយដោយយើង
ដោយយើងតាងយើងបដោអធិទេអញ្ចឹងអនិការរបានរបានរបានគឺវាទៅជាទេ4.4 អកលាស់នៅដដែលអញ្ចឹងអញ្ចឹងវាទៅជាស្មើនឹងទេ4.4អាទេ4.8 2×4=8អញ្ចឹងអាការពិតអនុគមយើងអធិគឺអិចទេប៉ុន្តែដោយសារយើងបដោអធិទេពិតមិនដោះដោះអធិទេទេយើងរកដល់នេះហើយយើងត្រូវចំនួនចុងក្រោយយើងត្រូវបន្ទុកចឹងយើងត្រូវចំនួនអាទេនឹងទៅជាអិចវិញចំនួនទៅទេអញ្ចឹងចុងក្រោយវាទៅជាណែទៅជានេះពីអិចបូក1ស្វែងគ្រប់មកអញ្ចឹងនេះរបៀបរកអង្គតិក្រាពីអនុគមលំបាកយើងបដោទៅជាអធិងាយងាយហើយបានចុងក្រោយមកយើងចំនួនវិញទៅយើងបានអង្គតិក្រានៃអនុគមលំបាកនេះវិធីនេះវិធីរកអង្គតិក្រាបែបនេះគេហៅថាវិធីបដោអធិឥឡូវយើងមើលមួយទៀតនេះអនុគមនេះអនុគម exponential យើងធ្លាប់ឃើញអនុគម exponential នេះគឺ ex ex លើកនេះអត់ ex ទេវាទៅជាណែវាទៅជា2x + 1ឃើញណាវាស្មុកស្មាញវាមិនមែន ex បើ ex អាបើ ex បើ ex primitive វាគឺ e គឺ ex តដែលនោះx តដែលនេះតែលើកនេះអត់ទេវាទៅជាមាន2x + 1អញ្ចឹងយើងត្រូវតាងតាងទេខ្ញុំតាងទេស្មើនឹង 2x + 1អញ្ចឹង dt derivative dt dx ស្មើនឹង2 dx ស្មើកន្លះ dt អញ្ចឹងទៅពេលនោះមិនឲ្យខ្ញុំធ្វើអញ្ចឹងដោយសារតែខ្ញុំធ្វើអញ្ចឹងតិចទៀតអានេះទៅជា et et ឃើញទេវាទៅជា et et កាលណាទៅ et ទៅចាំណាកាលណាទៅ et ហើយនេះកណាទៅអឺទេកណាវាទៅអឺទេកណាវាទៅអឺទេកណាទៅអឺទេហើយនេះគេអត់ត្រូវការ dx ទេត្រូវការបំបត្តិ dx ឲ្យមាន dt អញ្ចឹង dx ស្មើបាន dx នេះ dx ស្មើហ្នឹងកន្លះអញ្ចឹងមកយើងជួសចូលទៅអញ្ចឹងវាបានអឺទេ dt អញ្ចឹងកន្លះយកដាក់កតាទៅអានេះវាទៅអីវាទៅជាអង្គតិក្រាននៃអនុគមងាយងាយហើយនេះងាយនេះអនុគមងាយអានិកាងាយអឺទេដេទេអញ្ចឹងអានិកាវាទៅជាអឺទេហើយអឺទេហើយណែអឺទេកន្លះនៅដែរគុណទៅអឺទេបូកអញ្ចឹងនេះជាអង្គតិក្រាអឺទេអឺទេយើងຕົកអញ្ចឹងក៏បានប៉ុន្តែការពិតអង្គតិក្រារបស់យើងគឺអិចយើងមិនមែនរោទេណាគ្រាន់តែទេហ្នឹងយើងបដោអធិបដោអសន្នប្រើអញ្ញត្តិជំនួយបដោអសន្នដើម្បីងាយគារណីប៉ុន្តែចុងក្រោយយើងនៅចំនួនជំនួយជំនួយទេស្មើនឹងចូលទៅវិញជំនួយចូលទៅវិញដើម្បីឲ្យបាន x អញ្ចឹងចុងក្រោយអង្គនេះក្រាលវាទៅចឹងបើយើងមិនជឿយើងរក derivative មករក derivative មកធ្វើម៉េចឃើញចឹងហ្នឹងនេះអង្គតិក្រាលវិធីអង្គនេះក្រាលបដោអធិកាណាគេពេលណាគេបដោអធិកាណាអានេះនេះកាណាអា 2x + 1ឃើញទេជាកន្សោមវាក៏មានស្វ័យគុណដែរជាកន្សោមexponential ដែរជាកន្សោមវាមិនមែនជា x គាត់បើថា e x ផ្ទាល់វាងាយទេបើ e x ផ្ទាល់ e x ទៅ e x បាទ e វានេះជាកន្សោមអានេះចឹងដែរវាមិនមែន x ស្វ័យគុណ3វាជាកន្សោមគាត់ថាជាកន្សោមគេតាងទេដោយកន្សោមបើជា exponential ជាកន្សោមគេតាងទេជាដាក់ដោយកន្សោមហើយគេរកវិធីនេះនេះជាអង្គតិក្រាលអង្គតិក្រាលបដោអធិឥឡូវយើងមើលមួយទៀតណែឃើញទេអង្គតិក្រាលនៃអនុគមនេះយើងដឹងហើយ
យើងដឹងហើយយើងធ្លាប់ដឹងថាកាលណាវាធ្លាប់តែខឹងមួយលើ x កាលណាមួយលើ x អង្គតិក្រាលវាគឺអីគឺលោក x គឺលោក x មួយលើ x អង្គតិក្រាលវាគឺលោក x ប៉ុន្តែនេះអត់ទេណាមែន x ឯងវាទៅកន្សោមកាលណាជាកន្សោមអញ្ចឹងយើងត្រូវតាំងទេដោយកន្សោមដែរតាំងទេដោយកន្សោមយើងហៅ dt dx ស្មើ2 dx ស្មើ dt លើ2ហើយយើងសរសេរ e យើងសរសេរម៉េចសរសេរទៅចេះមួយលើ t សរសេរអញ្ចឹងបានហើយ dx យ៉ាងម៉េចយើងអត់ត្រូវការទុក dx ទេនេះ dx អត់ត្រូវការទុក dx ទេអត់ត្រូវការទុក dx ទេជំនួស dx ចូលតានេះ dx ជំនួស d នេះ dx ស្មើនេះdt លើ2ជំនួសទៅវាទៅអញ្ចឹងបានអញ្ចឹងហើយដើម្បីចង់បានតម្រង់មួយលើ t កន្លះដាក់កតាណែទៅហើយវាទៅជាតម្រង់មួយលើ t តាមួយលើ t ក្តីមួយលើ x វាទៅលោក x មួយលើ t វាទៅលោក t អញ្ចឹងនេះជាអង្គតិក្រាលរបស់អនុគមងាយងាយហើយអញ្ចឹងយើងសេទៅជាលោក t ទៅជាលោក tលោកទេបូកអីបូកកាតន់បូកបូកចំនួនទេ1បូកកានេះជាអង្គតិក្រាលដែលយើងរកអញ្ចឹងឥឡូវវាជាប់ទេប៉ុន្តែការពិតអង្គតិក្រាលរបស់យើងគឺ x អញ្ចឹងយកទៅការទុកទេទេយើងធ្វើម៉េច x អញ្ចឹងទេស្មើបាន 2x បូក1ចំនួនចូលទៅអញ្ចឹងស្មើនឹងអីតទៀតស្មើនឹងកន្លះ c អញ្ចឹងមិនក៏ដាក់តម្លៃដាច់ខាតមិនក៏ដាក់តម្លៃដាច់ខាតដោយសារថាលោករីតក្នុងនឹងត្រូវតែវិជ្ជមានលោករីតក្នុងត្រូវតែវិជ្ជមានអញ្ចឹងកាលណាលោករីតសរសេរលោករីតគេត្រូវដាក់តម្លៃតម្លៃដាច់ខាតដើម្បីសម្គាល់ថាវាជាចំនួនវិជ្ជមានគេត្រូវដាក់តម្លៃដាច់ខាតខ្ញុំបញ្ជាក់ម្ដងទៀតថាលោករីតត្រូវតែជាតម្លៃវិជ្ជមានអញ្ចឹងហើយបានគេដាក់តម្លៃដាច់ខាត